សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេចច្បាប់តើគឺជាអ្វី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 ច្បាប់ជាទ្រឹស្ដីដែលមនុស្សតតែសូមគោរពជំរាបសួរថ្ងៃនេះយើងបន្តទៅទៀតនៅច្បាប់ស្ដីពីការងារយើងបានបញ្ចប់រួចមកហើយនៅជំពូកទី9ដែលនិយាយអំពីគ្រោះថ្នាក់ការងារថ្ងៃនេះយើងចូលដល់ជំពូកទី10និយាយអំពីការរកការងារឲ្យធ្វើការជ្រើសរើសកម្មករនយោជិតតាមពាក្យសន្យាកាលពីកម្មវិធីលើកមុនអញ្ចឹងជំពូកទី10នេះបែងចែកជា2ផ្នែកផ្នែកទី1និយាយអំពីការរកការឲ្យធ្វើផ្នែកទី2ការប្រើប្រាស់ហត្ថពលកម្មបរទេសហើយក្នុងជំពូកទី10នេះមានទាំងអស់8មាត្រាសូមលោកអ្នកទស្សនានិងសន្តាប់នឹងការសិក្សាដូចតទៅឥឡូវយើងចូលដល់ផ្នែកទី1ការរកការឲ្យធ្វើមាត្រា258ជនទាំងឡាយដែលរកការងារធ្វើអាចទៅចុះឈ្មោះនៅការិយាល័យរកការងារឲ្យធ្វើនៃក្រសួងទទួលបន្ទុកវិស័យការងារឬការិយាល័យការងារនៃខេត្តក្រុងខ្លួននយោជកទាំងអស់ត្រូវជូនដំណឹងមកការិយាល័យរកការងារឲ្យធ្វើនៃក្រសួងទទួលបន្ទុកវិស័យការងារឬការិយាល័យការងារដែលមានទីតាំងនៅក្នុងខេត្តក្រុងរបស់ខ្លួនអំពីទីកន្លែងធ្វើការនៅទំនេរដែលមានក្នុងសហគ្រាសគ្រឹះស្ថានឬកន្លែងថ្មីដែលសហគ្រាសត្រូវការបញ្ចូលកម្មករនយោជិតបន្ថែមនយោជកអាចជ្រើសរើសដោយផ្ទាល់នៅកម្មករនយោជិតសម្រាប់ធ្វើការឲ្យខ្លួនបានហើយត្រូវបំពេញបែបបទដូចមានចែងក្នុងមាត្រា21នៃច្បាប់នេះមាត្រា21គឺចែងនិយាយអំពីចលនាចិញ្ចូលយើងបន្ទាប់ពីគាត់ជ្រើសរើសកម្មករនយោជិតថ្មីយ៉ាងយូរ15ថ្ងៃត្រូវតែរាយការណ៍ជូនមកក្រសួងជំនួយផ្សាយកសិកម្មអាចរហូតដល់30ថ្ងៃត្រូវប្រកាសជាលេខអក្សរមកគម្ពីរការងារមាត្រា259នយោជកទាំងឡាយមិនអាចត្រូវបង្ខំឲ្យកម្មករនយោជិតដែលការិយាល័យរកការឲ្យធ្វើបញ្ជូនឲ្យខ្លួនឡើយអតិភិបក្នុងការទទួលកម្មករនយោជិតគ្រប់ប្រភេទឬប្រភេទខ្លះនឹងត្រូវកំណត់ក្នុងបញ្ញត្តិនិងបទបញ្ជាដោយឡែកមាត្រា260ហាមឃាត់មិនឲ្យបុគ្គលិកនៅការិយាល័យរកការងារឲ្យធ្វើគ្រប់រូបតម្រូវឲ្យអ្នកសុំការងារធ្វើការផ្ដល់កម្រៃឬព្រមទទួលកម្រៃអ្វីដែលកើតមានមកពីការរកការងារឲ្យធ្វើនោះឡើយអញ្ចឹងចំពោះទី10ផ្នែកទី1និយាយអំពីការងារនិយាយអំពីការរកការងារឲ្យធ្វើគឺបញ្ចប់ខ្លីតែប៉ុណ្ណេះក្នុងច្បាប់ស្ដីពីការងារនេះទាក់ទងនឹងការរកការងារឲ្យធ្វើគឺមិនបង្ហាញអំពីក្រុមហ៊ុនដែលនាំពលករទៅធ្វើការនៅបរទេសឬក៏នៅក្រៅប្រទេសទេអញ្ចឹងចំពោះកម្មករនយោជិតដែលទៅធ្វើការនៅក្រៅប្រទេសខ្ញុំនឹងលើកជូននៅក្នុងកំឡុងប្រកាសហើយយើងនឹងសិក្សាទៅទាំងអស់គ្នាថាតើទៅធ្វើការនៅក្រៅប្រទេសត្រូវចំណាយថវិកាអស់ប៉ុន្មានចំណាយពេលប៉ុន្មានត្រូវមានលិខិតស្នាមអ្វីខ្លះយើងនឹងជួបទាំងអស់គ្នានៅក្នុងកំឡុងប្រកាសនោះឥឡូវចូលដល់ផ្នែកទី2ផ្នែកទី2នេះនិយាយអំពីការប្រើប្រាស់ហត្ថពលកម្មបរទេស ក
មេត្រា261គ្មានជនបរទេសណាម្នាក់អាចប្រកបរបរណាមួយឲ្យគ្មានបានការងារនិងសិភៅការងារដែលចេញឲ្យដោយក្រសួងទទួលបន្ទុកវិស័យការងារជនបរទេសនោះត្រូវបំពេញបណ្ដាលក្ខខណ្ឌផ្សេងដូចតទៅកនយោជកត្រូវមានជាមុននៅបានការងារត្រឹមត្រូវដើម្បីប្រកបមុខរបររបស់ខ្លួននៅប្រជាជាតិកម្ពុជាខជនបរទេសនោះត្រូវបានចូលមកប្រជាជាតិកម្ពុជាដោយត្រឹមត្រូវតាមផ្លូវច្បាប់ចំណុចកជនបរទេសនោះត្រូវមានលិខិតឆ្លងដែនត្រឹមត្រូវចំណុចខជនបរទេសនោះត្រូវមានបានស្នាក់នៅត្រឹមត្រូវចំណុចងជនបរទេសនោះត្រូវមានកាយសម្បទាសមស្របទៅនឹងមុខរបរនោះហើយគ្មានកើតជំងឺឆ្លងណាមួយទេលក្ខខណ្ឌនេះត្រូវកំណត់ដោយប្រកាសក្រសួងសុខាភិបាលដោយមានការឯកភាពពីក្រសួងទទួលបន្ទុកវិស័យការងារបានការងារមានតម្លៃត្រឹមរយៈពេល1ឆ្នាំហើយអាចនឹងពន្យាក្នុងករណីដែលសុពលភាពនៃការពន្យានេះមិនលើសរយៈពេលកំណត់នៃបានស្នាក់នៅរបស់ជននោះមាត្រា262ក្រសួងទទួលបន្ទុកវិស័យការងារអាចដកហូតបានការងារក្នុងករណីដូចតទៅចំណុចកកាលណាអ្នកកាន់ប័ណ្ណនេះមិនបំពេញលក្ខខណ្ឌណាមួយដែលបានកំណត់ក្នុងកថាខណ្ឌទី2នៃចំណុចកខកខងនៃមាត្រា261ខាងលើចឹងមានន័យថាគាត់មិនគោរពចំណុចកខកខងគឺទៅនឹងគាត់ចូលក្នុងប្រទេសកម្ពុជាត្រូវមានបានការងារត្រឹមត្រូវត្រូវមានលិខិតឆ្លងដែនមកត្រឹមត្រូវជននោះត្រូវមានបានស្នាក់នៅត្រឹមត្រូវអញ្ចឹងបើគាត់អត់គោរពចំណុចទាំង5ខាងលើមិញទេហើយបើគាត់មានជំងឺឆ្លងអីអាហ្នឹងក៏មិនអនុញ្ញាតឲ្យគាត់មកបំពេញការងារក្នុងប្រជាជាតិកម្ពុជាបានដែរហើយយើងអាចដកហូតបាននោះវិញបានចំណុចខកាលណាមុខរបរដែលត្រូវពន្យារបស់អ្នកកាន់បានការងារនៅប្រជាជាតិកម្ពុជាមានការប្រជែងជាមួយនឹងកម្មករនិយោជិតជាជនជាតិខ្មែរដែលកំពុងរកការងារធ្វើនៅក្នុងស្រុកការដកហូតនេះអនុវត្តនៅពេលផុតកំណត់នៃបានការងារដែលអាចចេញឲ្យឬបានពន្យាដល់ជនបរទេសនោះចំណុចកកាលណាអ្នកកាន់បានគ្មានការងារធ្វើលើសពីរយៈពេល1ខែឬជននោះបានចូលទៅធ្វើការជាមួយនយោជកដទៃទៀតក្រសួងទទួលបន្ទុកវិស័យការងារត្រូវចេញប្រកាសកំណត់ការចេញបានការងារនិងសិភៅការងារដល់កម្មករនិយោជិតបរទេសប្រកាសរួមក្រសួងទទួលបន្ទុកវិស័យការងារនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុត្រូវកំណត់អត្រាបង់ពន្ធករនៃការចេញបានការងារនិងសិភៅការងារនេះអញ្ចឹងប្រកាសនេះគឺខ្ញុំនឹងលើកជូននៅពេលក្រោយឥឡូវយើងបន្តទៅទៀតមាត្រា263សហគ្រាសទោះប្រភេទណាក៏ដោយនយោជកដែលបានប្រកបរបរវិជ្ជាជីវៈសេរីមេធាវីអាជ្ញាសាលាសាការីជាអាចដែលត្រូវការជ្រើសរើសបុគ្គលិកដើម្បីឲ្យធ្វើការងារក្នុងវិជ្ជាជីវៈខ្លួនត្រូវតែហៅរកខេមរជនជាអាទិភាពមាត្រា264ដោយគ្មានការកែប្រែអ្វីចំពោះបទបញ្ញត្តិនៃមាត្រា261ខាងលើ
ការកំណត់ភាគរយអតិបរមានៃជនបរទេសដែលអាចអនុញ្ញាតឲ្យប្រើក្នុងសហគ្រាសទាំងឡាយដោយបានរៀបរាប់ក្នុងមាត្រា263ខាងលើនេះត្រូវកំណត់ឲ្យប្រកាសក្រសួងទទួលបន្ទុកវិស័យការងារតាមអត្រាប្រភេទបុគ្គលិកនីមួយៗដូចតទៅ1បុគ្គលិកការិយាល័យ2បុគ្គលិកឯកទេស3បុគ្គលិកគ្មានឯកទេសអញ្ចឹងតាមប្រកាសរបស់ក្រសួងបុគ្គលិកការិយាល័យគឺអនុញ្ញាតបានតែ 6% បុគ្គលិកឯកទេស 3% និងបុគ្គលិកគ្មានឯកទេសអនុញ្ញាតបានតែ 1% ប៉ុណ្ណោះសហគ្រាសនីមួយៗក្នុងថេរវេលាដែលខ្លួននៅមានសកម្មភាពត្រូវតែផ្ដល់ភស្តុតាងឲ្យឃើញថាប្រភេទបុគ្គលិកនីមួយៗដែលកំណត់ខាងលើនេះមានកម្មករនិយោជិតជាសញ្ជាតិខ្មែរតាមកម្រិតភាគរយយ៉ាងហោចណាស់ត្រឹមចំនួនអបបរមាដែលបានបញ្ញត្តិមកអញ្ចឹងនៅក្នុងមាត្រា264នេះគឺគេចែកអំពីការប្រើប្រាស់ហត្ថពលកម្មបរទេសដែលភាសាបរទេសថាកូតាអញ្ចឹងនៅក្នុងកូតាប្រជាជនកម្ពុជាយើងវាយោងតាមប្រកាសគឺអនុញ្ញាតបានតែ 10% នៃជនកម្ពុជាហើយក្នុងចំណោម 10% នោះបែងចែកជា3ទៀតគឺបុគ្គលិកការិយាល័យឲ្យ 6% បុគ្គលិកឯកទេស 3% និងបុគ្គលិកគ្មានឯកទេសបានតែ 1% មាត្រា265ក្នុងករណីពិសេសដើម្បីអនុញ្ញាតឲ្យប្រើប្រាស់បុគ្គលិកឯកទេសដែលចាំបាច់ដល់សកម្មភាពរបស់សហគ្រាសចំនួនភាគរយជនបរទេសអាចនឹងលើសកម្រិតដែលមានចែងខាងលើបានតាមសេចក្តីអនុញ្ញាតពីរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារដោយមានសេចក្តីស្នើយោបល់នៃអធិការការងារផងអញ្ចឹងចំពុកទី10ដែលនិយាយអំពីការរកការងារឲ្យធ្វើនិងការជ្រើសរើសកម្មករនិយោជិតត្រូវបានបញ្ចប់តែប៉ុណ្ណេះអញ្ចឹងសូមលោកអ្នករងចាំសិក្សានៅចំពុកទី11ដែលនិយាយអំពីសេរីភាពសហជីពនិងតំណាងកម្មករនិយោជិតនៅក្នុងសហគ្រាសនៅកម្មវិធីលើកក្រោយសូមអរគុណសម្រាប់ការតាមដាននិងទស្សនាព្រមទាំងស្វែងយល់នៅការសិក្សាច្បាប់ស្តីពីការងារនេះតាំងពីដើមរហូតដល់ចប់សង្ឃឹមថាវីដេអូមួយភាគនេះគឺជាការចែករំលែកចំណេះដឹងបន្ថែមទៀតដល់បងប្អូនមិត្តអ្នកទស្សនាជាពិសេសដល់កម្មករនិយោជិតនៅក្នុងក្រុមហ៊ុនសហគ្រាសទាំងឡាយនៅក្នុងប្រជាជនកម្ពុជាដើម្បីយកទៅទុកអនុវត្តនៅក្នុងទីកន្លែងធ្វើការរៀងៗខ្លួនតាមការដែលអាចប្រើទៅបានសូមអរគុណសូមគោរពជូនពរសុខសប្បាយគ្រប់ពេលវេលាធ្វើដំណើរទៅណាមកណាសូមឲ្យបានសុខសុវត្ថិភាពកុំបីខានឡើយសូមអរគុណសូមជម្រាប